ករណានាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមគ្រប់គណៈអធិបតីនិងអង្គពិធីទាំងមូលនាងខ្ញុំហេងស្រីស្រស់តាំងនាមឲ្យអ្នកចាត់តាំងកម្មវិធីមានកិត្តិយសសូមប្រកាសចាប់ផ្ដើមទិវាភាពជាអ្នកដឹកនាំឆ្នាំ2017ព្រឹកថ្ងៃទី2នេះមានដូចតទៅទី1គឺការប្រកាសហេតុទី2ប្រកាសគណៈអធិបតីនិងវាគ្មិនកិត្តិយសទី3ច្រៀងបទភាពជាអ្នកដឹកនាំនិងជាអ្នកចាគឺជារបស់យើងទាំងអស់គ្នានិងទី4គឺដំណើរការកម្មវិធីជាកិច្ចចាប់ផ្ដើមអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសហេតុដែលនាំឲ្យមានកម្មវិធីនៅក្នុងថ្ងៃនេះអ្វីទាំងឡាយគឺដែលមាននៅលើโลกយើងនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីទាំងឡាយដែលមាននៅលើโลกយើងនេះភាពជាអ្នកដឹកនាំគឺប្រៀបដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនឲ្យបានកើតមកឲ្យរស់ក្នុងភាពរីកចម្រើននិងភាពសម្បូររុងរឿងដូច្នេះហើយដើម្បីឲ្យមនុស្សជាតិអាចរួមរស់ជាមួយគ្នាបានប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលសុខគឺចាំបាច់ណាស់ត្រូវកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំនាំចាដើម្បីយើងទាំងអស់គ្នាទាំងអស់គ្នាគឺដើម្បីភាពជាអ្នកដឹកនាំប្រសិនបើមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យខ្លាយជាអ្នកដឹកនាំនោះទេតើឲ្យមនុស្សជាតិដែលបានកើតមកនេះទៅរំពឹងនរណានៅក្នុងស្មារតីនេះដើម្បីរួមគ្នាអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាដើម្បីបង្កើនល្បឿននៃការរីកចម្រើននិងភាពសម្បូររុងរឿងទាំងអស់គ្នារដ្ឋា Leading សហការជាមួយនឹងក្រសួងកិច្ចការនារីសមាគមសហគ្រិនស្ត្រីកម្ពុជាសហព័ន្ធស្ត្រីអ្នកធ្វើជំនួញកម្ពុជានិងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនរៀបចំទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2017 The Leadership Day 2017ក្រោមប្រធានបទការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំនៅក្នុងនៃរួមគ្នាអភិវឌ្ឍភាពល្អអស្ចារ្យសម្រាប់ប្រជាជនកម្ពុជានៅថ្ងៃពុធទី11ខែ10ឆ្នាំ2017គឺចាប់ផ្ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់គឺជាព្រឹកទី2នៃទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2017ដោយបានអញ្ជើញវាគ្មិនដែលជាអ្នកដឹកនាំស្ត្រីកម្ពុជាចំនួន4រូបមកពីស្ថាប័នផ្សេងគ្នាមកចូលរួមជជែកពិភាក្សាលើប្រធានបទតាស្ថាប័នគ្រួសារនិងស្ថាប័នអប់រំត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំដើម្បីកសាងសង្គមភាពជាអ្នកដឹកនាំនៅជំនាន់របស់ពួកយើងទិវាភាពជាអ្នកដឹកនាំរយៈពេល3ថ្ងៃនេះគឺអាចដំណើរការទៅបានក៏ដោយសារតែមានការឧបត្ថម្ភគ្រប់គ្រងពីស្ថាប័នមួយចំនួនដូច្នេះនាងខ្ញុំសូមអរគុណដល់អ្នកឧបត្ថម្ភធំដែលមានដូចជាវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign ក្រុមហ៊ុន HNL Group ក្រុមហ៊ុនអចលនទ្រព្យ PPL Group ក្រុមហ៊ុន Century 21 Cambodia ក្រុមហ៊ុន Angel Trading រោងពុម្ព Image Printing និងសាកលវិទ្យាល័យ Western នាងខ្ញុំក៏សូមអរគុណដល់អ្នកសហការឧបត្ថម្ភដែលរួមមានវិទ្យាស្ថានអភិវឌ្ឍសហគ្រិនភាពកម្ពុជាឥណ្ឌាភោជនីយដ្ឋានសំតូក្រុមហ៊ុនលីលីក្រុមហ៊ុនអេមរ៉ូរ៉ៃក្រុមហ៊ុនសកលសរីរាង្គខ្មែរក្រុមហ៊ុនធានារ៉ាប់រងហ្វតទេក្រុមហ៊ុនកូកាកូឡាកម្ពុជាក្រុមហ៊ុនរស្មី Prime Investment ក្រុមហ៊ុន Fibrai Sibling និងទស្សនាវដ្តី Laren ជាកិច្ចបន្តអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសគណៈអធិបតីនិងវាគ្មិនកិត្តិយសដែលមានដូចតទៅលោកជំទាវសឿសុជាតាអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាជាវាគ្មិនកិត្តិយសអាយដាមតៃឡូរិនសកលវិទ្យាធិការសកលវិទ្យាល័យ Western ជាវាគ្មិនកិត្តិយសលោកម៉ាត់សាដាតនាយកធនធានមនុស្សធនាគារ ANZ Royal ជាវាគ្មិនកិត្តិយសលោកហូរតនៈនាយកប្រតិបត្តិធនធានមនុស្សនៃធនាគារអេស្លីដា PLC ជាវាគ្មិនកិត្តិយសលោកជំទាវអាដាមលោកស្រីគណៈអធិបតីនិងអង្គពិធីទាំងមូលតាស្ថាប័នគ្រួសារនិងស្ថាប័នអប់រំត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់អាចក្លាយទៅជាអ្នកដឹកនាំដើម្បីជ្រាបអំពីប្រធានបទនេះនាងខ្ញុំសូមគ្រប់អញ្ជើញលោកហូរតនៈដែលជានាយកប្រតិបត្តិផ្នែកធនធានមនុស្សនៅធនាគារអេស្លីដា PLC អញ្ជើញឡើងទៅលើវេទិកាដើម្បីធ្វើបឋកថាទៅលើប្រធានបទនេះចាសសូមគោរពអញ្ជើញបាទជាតំសូមគោរពគណៈអធិបតីសូមគោរពអង្គពិធីទាំងមូលបាទហើយសូមអរគុណលោករដ្ឋាដែលបានអញ្ជើញខ្ញុំជាលើកទី2នៅក្នុងកម្មវិធី
ដ៏អស្ចារ្យណាជាកម្មវិធីមួយដ៏ធំដែលយើងអាចបង្កើតជាឱកាសបង្កើតជាឱកាសសម្រាប់អ្នកជំនាន់ក្រោយហើយក៏ជាកម្មវិធីដែលយើងផ្សារភ្ជាប់ជាមួយនឹងធនធានអ្នកជំនាន់ក្រោយដើម្បីឲ្យគាត់បានកំណត់ឲ្យក្មៃឲ្យខ្លាយទៅជាឋានៈដឹកនាំបាទឋានៈដឹកនាំទៅថ្ងៃអនាគតបាទបាទពីមុននៅក្នុងឆ្នាំ2016គឺខ្ញុំបានចូលរួមនៅក្នុងវេទិកា Leadership Day នៅក្នុងខែ10ដូចគ្នាដែរបាទនៅក្នុងខែ10ដូចគ្នាដែរតាក់ទងជាមួយនឹងតាបែបបត់នៃការរឹសអ្នកបន្តវេនបាទបែបបត់នៃការរឹសអ្នកបន្តវេនសម្រាប់ប្រធានបទនៅក្នុងឆ្នាំ2017យើងនេះគឺមានន័យថាតើយើងបង្កើតឱកាសយ៉ាងដូចម្ដេចណាដើម្បីឲ្យអ្នកគ្រប់គ្រងឲ្យមនុស្សម្នាក់អាចក្លាយទៅជាអ្នកដឹកនាំបានបាទពាក្យថាដើម្បីឲ្យក្លាយទៅជាអ្នកដឹកនាំមានន័យថាអ្នកណាក៏អាចក្លាយទៅជាអ្នកដឹកនាំដែរអញ្ចឹងសំខាន់ការដឹកនាំនឹងដើរទៅទៅផ្លូវត្រូវឬក៏ផ្លូវមិនត្រូវវាសំខាន់ទៅលើអ្នកដែលគ្រប់គ្រងខ្លួនឯងខ្ញុំនិយាយតាក់តងជាមួយនឹងអត់តន់ចូលទៅក្នុងការគ្រប់គ្រងនៅក្នុងធនាគារស៊ីដា PLC ហើយអ្វីដែលខ្ញុំចង់ចែករំលែកមានន័យថាឪពុកម្ដាយហើយនឹងអ្នកដឹកនាំខ្ញុំចង់ទាញអញ្ចឹងទៅឪពុកម្ដាយហើយនឹងអ្នកដឹកនាំខ្ញុំចង់សួរថាតើឪពុកម្ដាយនិងអ្នកដឹកនាំមានលក្ខណៈខុសគ្នាដែរអត់ខ្ញុំចង់សួរអង្គវិធីទាំងមូលតើឪពុកម្ដាយរបស់យើងទាំងអស់គ្នាណាបាទជាមួយនឹងអ្នកដឹកនាំតើដូចគ្នាទេមានរូបភាពដូចគ្នាទេមែនទេប្រកាសជាដូចគ្នាសម្រាប់ឪពុកម្ដាយមានន័យថានៅពេលដែលគាត់បានកសាងជីវិតហើយគាត់មានបុត្រគាត់តែងតែកំណត់ទិសដៅឲ្យកូនយ៉ាងច្បាស់លាស់មានន័យថាគាត់ចង់ឲ្យកូនគាត់ក្លាយទៅជាមនុស្សល្អម្នាក់នៅក្នុងសង្គមណាទៅក្លាយទៅជាមនុស្សល្អម្នាក់នៅក្នុងសង្គមអាចដឹកនាំនៅក្នុងគ្រួសាររបស់គាត់បានឲ្យទៅមានថាឲ្យមានភាពរីកចម្រើនជាងអ្វីដែលគាត់កំពុងតែធ្វើឧទាហរណ៍ប្រសិនបើឪពុករបស់គាត់មានកម្រិតវប្បធម៌ត្រឹមតែបាក់ឌុបអញ្ចឹងទស្សនវិស័យរបស់ឪពុកនឹងគាត់ចង់ឲ្យកូនគាត់រៀនចប់យ៉ាងតិចបរិញ្ញាបត្រអញ្ចឹងគាត់នឹងរកពិធីដើម្បីអប់រំកូនគាត់ហើយណែនាំកូនគាត់ឲ្យទៅផ្លូវនឹងដើម្បីសម្រេចគោលដៅរបស់គាត់អញ្ចឹងនៅពេលដែលកូនគាត់មានគំនិតមានការអប់រំអញ្ចឹងនៅពេលដែលដល់ចៅគាត់គាត់នឹងធ្វើការអប់រំមិនឲ្យចប់បរិញ្ញាបត្រទេដល់ដល់ចប់អនុបណ្ឌិតបាទអញ្ចឹងគំនិតនឹងនៅពេលដែលមានការអប់រំល្អការណែនាំល្អអ្នកជំនាន់ក្រោយរបស់គាត់នោះចៅទួតចៅលួតរបស់គាត់នឹងក្លាយទៅជាបណ្ឌិតទាំងអស់គ្នានេះខ្ញុំនិយាយតាក់ទងជាមួយនឹងការអប់រំមួយតាក់ទងជាមួយនឹងការអប់រំទៅលើចំណេះដឹងជាមូលដ្ឋានមុននឹងចាប់ផ្ដើមខ្ញុំបានចែករំលែកយ៉ាងច្រើនពីលោកគ្រូរដ្ឋាតាក់ទងជាមួយនឹងការខ្ញុំចាប់អារម្មណ៍មែនទែនតាក់ទងជាមួយនឹងការបៀរការកសាងសមត្ថភាពនៅក្នុងគ្រួសារជាពិសេសអ្នកជំនាន់ក្រោយរបស់គាត់បាទអ្វីខ្ញុំចាប់អារម្មណ៍កូនពៅរបស់គាត់ម្នាក់អាយុ8ឆ្នាំរៀនថ្នាក់ទី6អាចទៅរួចទេអាចទៅរួចទេប្រកាសជាអាចទៅរួចព្រោះវាកើតឡើងបាត់ទៅហើយតែចំនួនលោកគ្រូរដ្ឋាខ្ញុំអត់ទាន់បានដឹងទេតែចាំអាចលោកគ្រូរដ្ឋាសៀបានតើលោកគ្រូរដ្ឋាអាយុ8ឆ្នាំថាក់ទីប្រមាណនេះគឺជាប្រវត្តិរបស់
ครูซาระบอกก็เตะตอนเดิมวันนั้นกาปดอกปดาเนี่ยจุ่มนอนกล้าวเอาตัวจีเนี่ยกรุกรองเพียบจุกจีเอาไว้ได้กอดบานพระดอแต่เอาเนี่ยจุ่มนอนกล้าวตามระยะกาอบรมกาแนนอมในขนมกรมครูซาแล้วองค์พิธีตั้งมูลองค์พิธีตั้งมูลอาเสียบทพิสอดปีลูกครูรัฐาบานในลูกครูรัฐาไอ้บาดเวียประธานเดียบานเดี๋ยวตอนนั้นกาเบียกาก่อสร้างสมัติพิบระบอเนี่ยจุ่มนอนก้อยนั่งขนมกรมครูซามวยยำจังใหญ่ตาในปีได้กอดบานกำหนดหรือก่ออบรมบุกโกนระบอกอดเอาเมียนกาได้ในขนมเมียกีมวยอย่างฉบับล้อเรียนกึศนะเรียนกึศเรียนปิจารณาสกอลข้อสกอลเตร์เจอัดเอาอันอาเจียสไรนู่ห้อยคือเจียพนัดกลุ่มนัดในขนมกิจการเงี้ยดักนอนมวยจึงมีในท่ากวาดบันดอเอามนุษย์มันเนี่ยคลายตัวเจียเนี่ยดักนอนคลุนไอมุ่นดำโบกบำพอดจึงดำใบคลายตัวเจียเนี่ยดักนอนคือกอดใจดักนอมคลวนไอ้มุนสันจังเนเปดกอดดักนอมคลวนไอ้เนเปดมอดเมียนครัวซานะเมียนครัวซากอดไอ้ดักนอมครัวซาระบอกกอดดามใบสำไรตะดอลโกดายหรือก็แพนกาชีวิตระบอกกอดนี่ฮาวิคือจีเนะดักนอมเนะต้องออกนี้ก็คลายตัวจีเนะดักนอมได้ในขนมครัวซาเนเปดเนะต้องออกนี้ดักนอมในขนมครัวซาโจกจีเนเปดเนี่ยต้องอักเนียโจตะขนมสุนกุมกาเงี้ยนะในขนมสุนกุมเนี่ยต้องอักเนียหนังใจรุมเละแต่เลือดบอดพิสอดเอาไว้ได้จบจีแต่การเนี่ยจำนวนกลอยนี่ยำเย่จังเย่ทานเอาไว้ได้บานทเวหอยนะได้บานทเวหอยในขนมสุนกุมครัวซาขมายเออมุนเปได้จับด้านยืนบานเชียงเตะตองนองจุ่มเรียงพุงสาวดาขมายมหิมีแมนเตนมหิมีแมนเตนตัวเจียกยมจีเนจนวนกรอยน้ำมันบานกาตอนก็ตามอัตินในในบัดจุ่มเรียงมวยนี้มันเจียธาขมายยืงคือคลังคลังรึงหม่อมเตะตองจุ่มมวยนังกิจการเงี้ยดักนอมยมยมเชื่อท่านจังได้ทราบประวัติศาสตร์บานจามอนจังบานชามอนเจมยิงกอสร้างกอวัดดอยมันบานปลาบายอตีแม่นได้บ่บังคังคังคังวิศวกรอัดบานปลาบายอตียิงบานบังการอ้อยเมียนกอวัดเฮ้ยมาดอลปัจจุบันเนื้อแต่รึงงอมเฮ้ยมันแมนท่ามันแมนจีระบ่อัจฉริยะตีได้ได้ดอยซายยิงคืนเอาไว้ดับพฤติการการแรงมาดองชีพีดองเฮ้ยเพื่อเอาดัมบอนระบายยิงหรือก็เพื่อเอานิมิตรุระบายยิงคลายเลยที่อัจฉริยะมีในท่ายังจังใหญ่ท่าเอาไว้ด้วยซีกอดบานปลาดามจังเอาไว้กลายเป็นทองมาเชียดคือเหมือนนุ๊กจีเนะมังกาเตียงอ่ะจีเนะมังกาเตียงอ่ะจังแฮทพอลีได้ในขนมคู่มวยนะในคู่เปเวเลียมวยแปรตเรียจอมกัมปูประสานก็มันแม่นจีเรื่องใจดอนมันแม่นจีเรื่องอัจฉริยะเต้เมียนในท่าบุกเปะบ่อรอระบายเยื่อเมียนกลุ่มนึกวิจิตรซะอย่างปุ๊บประกอบได้ฮะดำนาโกจอในภูมิซะอย่างไม่กอดบานกึดกอสร้างตักใดมาดอปัจจุบันนี่ยังคลายตัวจีตรอบสมบัติมนุษย์จีตให้คลายตัวจีดำบอนกิฮาท่าบททุกอัจฉริยะเลโลนะจังใหญ่ท่ายังมีนกลุ่มรู้อย่างฉบับล้อปีบุกเปียบรอระวังยังจำบานท่าลีเพียบลีดเดอร์ซิประบอประบาดใจประมาณตีปมเปิลมีนปมใบแมนเด้ป่ะให้เจี๊ยสัตว์มวยได้มันสอลตกสนาได้อย่างฉลาดแต่ตอนอยู่มันลีเดอร์ซิบกอดป่ะมีนจำเด้ตอนนั้นโดยเจี๊ยอำเรพนักคลังสัญญาณยิริจะใส
សំដីអីសូធងោប្រអិនសបិនសួរខួរទន្សាយសបាយសម៉ោចប្រកបនៃយ៉ាងខ្លាំងប្រកបនៃយ៉ាងខ្លាំងទៅលើ leadership តែម្ដងខ្ញុំគិតថាលោកគ្រូខាងអសរសាស្ត្រខ្មែរអាចចែករំលែកបានទៅលើអត្តន័យនឹងបាទសបាយសម្អាតមានន័យថាប្រជារាស្ត្រខ្ញុំចង់និយាយថាសបាយសម្អាតមានប្រជារាស្ត្រសបាយទាំងអស់នៅជំនាន់របស់គាត់រីករាយទាំងអស់ធ្វើការដោយមិនចេះនឿយហត់បាទថានៅក្នុងក្រុមហ៊ុនវិញធ្វើការមិនយកលុយទេធ្វើការមិនយកលុយទេរីករាយរុងរឿងបាទនៅពេលដែលប្រជាពលរដ្ឋឬក៏ប្រជាពលរដ្ឋនៅក្នុងសង្គមមួយរីករាយហើយមានន័យថាគាត់ខ្លាយទៅជាអ្នកដឹកនាំដល់កម្ពុជាជោគជ័យនេះខ្ញុំនិយាយចាប់ពាក់តនឹងសង្គមឬក៏ប្រវត្តិនៃការកកើតជាបុព្វៈថាជាបុព្វៈបុរសរបស់យើងដែលបានបន្សល់ទុកហើយអ្វីខ្លះដែលយើងត្រូវរៀនបាទបាទអញ្ចឹងខ្ញុំសូមចែករំលែកតកតងជាមួយនឹងនេះគឺតកតងជាមួយនឹងអ្វីដែលកើតនៅក្នុងសង្គមអ្វីដែលបានកើតឡើងនៅក្នុងមានន័យថាជាប្រវត្តិសាស្ត្រពាក់ព័ន្ធជាមួយនឹង leadership របស់យើងខ្ញុំចង់និយាយទាញថាតើ leadership ទេបាទតើតើជាមួយនឹងភាពជាអ្នកដឹកនាំបាទសម្រាប់នៅ Acida គាត់មានទស្សនៈមួយគាត់មានកំណត់ vision មួយថាយើងអ្នកទាំងអស់គ្នានឹងក្លាយទៅជាអ្នកគ្រប់គ្រងបន្តបន្តរហូតទៅដល់ Acida ទទួលបានជោគជ័យហើយរហូតដល់ Acida នឹងក្លាយទៅជាធនាគារធំបំផុតបាទនៅក្នុងប្រទេសកម្ពុជាគេហៅថា Local Bank ហើយយើងបានពង្រីកតំបន់វិសាលភាពរបស់យើងទៅឯតំបន់គេហៅថានៅក្នុងតំបន់ថៃទៀតនៅក្នុងប្រទេសឡាវប្រទេសសហព័ន្ធសហភាពមីយ៉ាន់ម៉ាយើងហៅថាភូមានោះបាទហើយយើងបន្តទៀតនឹងទៅប្រទេសថៃប្រទេសវៀតណាមបន្តទៀតបាទហើយសម្រាប់ Acida វិញមានន័យថាដោយសារយើងមានបែបបត់របស់បុព្វបុរសរបស់យើងបន្សល់ទុកនឹងហើយដែលយើងចង់បង្ហាញថាកូនខ្មែរទាំងអស់ដែលចេញពីមហាវិទ្យាល័យចេញពីសាកលវិទ្យាល័យជានៅក្នុងលោកខរបស់យើងនេះពិតជាមានសមត្ថភាពកសាងស្នាដៃនៅក្នុងកន្លែងមួយហើយកសាងស្នាដៃកន្លែងមួយនេះហើយតាមទស្សនៈវិស័យយូរអង្វែងរបស់ធនាគារបានបង្កើតឲ្យមានមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជាសាធារណៈមែនថាពីមុនយើងធ្វើការបណ្ដុះបណ្ដាលបង្កើតមជ្ឈមណ្ឌលមួយដោយឯករាជ្យធ្វើការបណ្ដុះបណ្ដាលតែនៅក្នុងផ្ទៃក្នុងរបស់ធនាគារស៊ីដា PLC ទេតែនៅក្នុងឆ្នាំ2015នៅ2015យើងបានទទួលអាជ្ញាប័ណ្ណយ៉ាងច្បាស់ពីអាជ្ញាធរមានសមត្ថកិច្ចហើយយើងបានកសាងឲ្យមានគេហៅថា Acida Campus មួយធំដែលនៅក្នុងដែលហៅនៅក្នុងប្រជាជនជាតិកម្ពុជាគឺទី1ដែលយើងបាន invest ប្រមាណជា30លានដុល្លារនៅក្នុង Campus នៅជិត Grand ភ្នំពេញទិសដៅរបស់ធនាគារ Acida គឺមានន័យថាយើងអត់អ្វីដែលយើងបានធ្វើនៅក្នុងប្រទេសយើងបានធ្វើហើយហើយយើងបានធ្វើហើយយើងបានចែករំលែកយ៉ាងច្រើនទៅលើកិច្ចការងារបណ្ដោះបណ្ដាលហ្នឹងហើយអ្វីដែលជាទិសដៅរបស់ Acida ក្នុងការបង្កើតឲ្យមានថ្នាលបណ្ដោះបណ្ដាលនេះមានន័យថាយើងចង់ចែករំលែកបទពិសោធន៍អ្វីដែលជោគជ័យដែល Acida បានធ្វើជោគជ័យទៅកាន់ប្រទេសនៅក្នុងតំបន់ណាទៅកាន់ប្រទេសនៅក្នុងតំបន់មានន័យថាយើងនឹងគៀកសាសនិសិទ្ធណាអ្នកជំនាន់ក្រោយរបស់ប្រទេសនៅក្នុងតំបន់ហ្នឹងមកសិក្សាពីភាពជោគជ័យរបស់ខ្មែរតាមរយៈសាលាបណ្ដុះបណ្ដាលហ្នឹងនេះជា vision របស់ Acida ហើយគ្រូដែលទៅបណ្ដុះបណ្ដាលគឺជាគ្រូដែលបានគាត់ចូលនិវត្តន៍ពី Acida ហើយឬក៏គ្រូដែលមាន senior level គាត់អាចទៅជាគ្រូនៅក្នុង Acida ហើយអ្នកទាំងអស់គ្នាក៏អាចទៅជាគ្រូនៅក្នុងទីនេះ Acida នៅក្នុងវិទ្យាស្ថានពាណិជ្ជសាស្ត្រ Acida បានដែរក៏អាចចែករំលែកបានដែរបាទនៅក្នុងទីនេះ Acida យើងមានទស្សនៈមួយមានន័យថាយើងមានបែបបត់មួយកំណត់យ៉ាងច្បាស់លាស់មានន័យថាយើងនឹងធ្វើការបណ្ដោះបណ្ដាលអ្នកដែលមិនមានបទពិសោធន៍ទៅជាអ្នកមានបទពិសោធន៍
អ្នកមានបទពិសោធន៍ឲ្យទៅជាអ្នកគ្រប់គ្រងបន្តបន្តនឹងខ្ល้ายទៅជាអ្នកដឹកនាំនៅក្រុមមួយបាទអញ្ចឹងដំបូងគឺយើងត្រូវតែចូលរួមនៅក្នុងការរឹសបុគ្គលល្អមួយសិនណាបុគ្គលល្អមួយសិនដើម្បីចូលមកក្នុងក្រុមធនាគារដើម្បីធ្វើទទួលការបណ្ដុះបណ្ដាលយើងអាចបានគិតទៅលើបទពិសោធន៍ការងារជាមូលគិតបទពិសោធន៍ការងារទេបាទបានតែយើងគិតទៅលើបុគ្គលិកលក្ខណៈរបស់បុគ្គលមួយនៅក្នុងកម្មវិធីជ្រើសរើសរបស់ធនាគារអេស៊ីដាយើងមានកម្មវិធីមួយចុះទៅផ្ទាល់តែម្ដងចុះទៅផ្ទាល់តែម្ដងទៅដល់លំនៅឋានតើបុគ្គលនឹងក៏មានប្រវត្តិនៃការរស់នៅប្រវត្តិគ្រួសាររបស់គាត់យ៉ាងម៉េចយើងមើលតាំងពីទីមួយថាយើងដឹងពីក្រុមគ្រួសាររបស់គាត់ក៏យើងអាចវិនិច្ឆ័យដឹងទៅលើការគ្រប់គ្រងការបដិបត្តិនៅក្នុងត្រកគ្រួសាររបស់គាត់ដែរអញ្ចឹងនៅពេលដែលគ្រួសាររបស់គាត់ទទួលបានសមិទ្ធផលយ៉ាងច្រើនមានន័យថាកូនគាត់ទទួលការ advice យ៉ាងច្រើនណែនាំយ៉ាងច្រើនមានន័យថានិយាយឲ្យខ្លីថាស្គាល់បនស្គាល់បាបស្គាល់ខុសស្គាល់ត្រូវស្គាល់អំពើល្អស្គាល់អំពើអាក្រក់បាទហើយយើងយកមកបណ្ដោះបណ្ដាជំនាញបច្ចេកទេសជាhard skill hard training ហ្នឹងណាបាទ hard skill ហ្នឹងទៅដល់គាត់ដើម្បីឲ្យគាត់មានចំណេះដឹងអញ្ចឹងនៅពេលដែលគាត់ចូលមកដល់កាន់ Acidida យើងបានប្រាប់ថាយើងទីមួយយើងផ្ដល់ឲ្យគេហៅថា long term careerមក long term career មកថាអាជីពការងារយូរអង្វែងអ្នកទាំងអស់គ្នាអាចធ្វើការរហូតដល់ចូលនិវត្តន៍បាទសម្រាប់នយោជិតជំនាញគឺយើងបានកំណត់ថាអ្នកនឹងចូលនិវត្តន៍នៅអាយុ60ឆ្នាំនៅពេលដែល level entry របស់គាត់នៅអាយុ23ឆ្នាំអញ្ចឹងគាត់នៅសល់ពេលរហូតដល់40នៅ37ឆ្នាំដែលគាត់អាចសម្រេចឱកាសយ៉ាងច្រើនឱកាសយ៉ាងច្រើនជាគោលការណ៍របស់ធនាគារមានន័យថានៅពេលនោះយើងបានកំណត់ថានៅពេលដែលគាត់ទៅជានយោជិតជំនាញគាត់នឹងអាចឡើងជាបន្តបន្ទាប់នៅក្នុងឡើងជំនាញរបស់គាត់មានន័យថាប្រសិនបើគាត់ធ្វើការនៅក្នុងជំនាញរបស់គាត់បាន4ឆ្នាំគាត់នឹងមានឱកាសនឹងក្លាយទៅជាអ្នកគ្រប់គ្រងបន្តអាចក្លាយទៅជាអនុប្រធានប្រសិនបើគាត់ធ្វើការ5ឆ្នាំគាត់អាចមានឱកាសនឹងក្លាយទៅជាប្រធាននេះគឺជាលក្ខខណ្ឌកំណត់នៅក្នុងការអភិវឌ្ឍមុខតំណែងរបស់ធនាគារ Acida PLC ហើយនៅពេលដែលគាត់ធ្វើការ8ឆ្នាំទៅ10ឆ្នាំគាត់អាចមានឱកាសទៅធ្វើជាអ្នកគ្រប់គ្រងនៅកន្លែងមួយនៅផ្នែកនៅថានៅកន្លែងមានគ្រប់គ្រងទូទៅគ្រប់គ្រងទៅជំនាញឧទាហរណ៍អន្តរជាតិគ្រប់គ្រងទាំងបេឡាតិកកិច្ចការងារសាច់ប្រាក់អីផ្សេងផ្សេងគឺគ្រប់គ្រងទូទៅប្រើពេល8ទៅ10ឆ្នាំទៅក្នុងរយៈពេលរួមបាទហើយប្រកបជាមួយនឹងលទ្ធផលការងារអ្វីដែលអេស៊ីដាបានផ្ដល់ទៅឲ្យនយោជិតនេះមានន័យថាទី1យើងបង្រៀនឲ្យគាត់ចេះឲ្យចេះមួយសិនប្រកបឲ្យគាត់ចេះហើយបង្រៀនគាត់ឲ្យធ្វើការគ្រប់គ្រងលូនគេហៅ portfolio របស់គាត់ធ្វើការគ្រប់គ្រង portfolio របស់គាត់ហើយបង្កើតឲ្យគាត់រៀបចំផែនការនៅក្នុងការធ្វើ portfolio នៅក្នុងការទទួលខុសត្រូវការងាររបស់គាត់ឲ្យមានការរីកចម្រើនជារៀងរាល់ឆ្នាំយើងអញ្ជើញសក្ការីទាំងអស់នៅក្នុងកន្លែងមួយមួយធ្វើការបញ្ចេញយោបល់ទៅក្នុងផែនការរួមរបស់កន្លែងមួយតែនៅក្នុងឆ្នាំបន្តទៀតឬក៏5ឆ្នាំទៀតយើងចង់បានអ្វីហើយយើងតែងតែទទួលយកយោបល់របស់អ្នកជំនាន់ក្រោយយកមកធ្វើការអភិវឌ្ឍឧទាហរណ៍ខាងយើងមានមុខងារមួយតាក់ទងជាមួយនឹងបេឡាតិកាមេរ៉ាថេឡឺរបស់យើងហ្នឹងទទួលរងឯងទទួលសាច់ប្រាក់ពីអតិថិជនអីផ្សេងគាត់ប្រាប់មកថាតើធនាគារឈប់ឲ្យគាត់ទទួលសាច់ប្រាក់កាលសូមឲ្យធនាគាររៀបចំផែនការឲ្យច្បាស់លាស់ថាឈប់ឲ្យប្រើសាច់ប្រាក់ទៅយើងស្ដាប់យកមកអភិវឌ្ឍដោយសារអ្នកគ្រប់គ្រងគាត់មាន seniority របស់គាត់អញ្ចឹងហើយអ្នកជំនាន់ក្រោយ
យើងដោយសារ vision របស់យើងថាអ្នកជំនាន់ក្រោយនឹងខ្លាយទៅជាអ្នកគ្រប់គ្រងបន្តបន្តអញ្ចឹងនៅពេលដែលយើងបានយកអានឹងមកគិតហើយទទួលបានជោគជ័យមានន័យថាងំតែដល់យើងបានចូលនិវត្តន៍នោះនឹងទទួលបានផលហ្នឹងហើយហើយគាត់នឹងធ្វើការគ្រប់គ្រងការងារហ្នឹងតែម្ដងអញ្ចឹងអេស៊ីដាបានកំណត់ហើយថាយើងនឹងធ្វើការដោះស្រាយបញ្ហាបន្ទុករបស់ភ្នាក់ងារ Teller ម្នាក់ហ្នឹងណាហើយកិច្ចការងារ Teller មានន័យថាយើងធ្វើឲ្យប្រព័ន្ធស្ទូទាត់នៅក្នុងធនាគារអេស៊ីដាដោយប្រព័ន្ធទាំងអស់តែម្ដងណាมันត្រូវការឲ្យមានទទួលសាច់ប្រាក់ជាជាក់ស្ដែងទេ physical cash នៅឲ្យបញ្ចូលទេបាទអញ្ចឹងយើងបង្កើតឲ្យមានប្រព័ន្ធនៅក្នុងការទូទាត់អញ្ចឹងថ្មីថ្មីនេះយើងបានបង្កើតឲ្យមានកូនកាបូបលុយកូនកាបូបលុយគេហៅថា AC data on chat គេជំនួសឲ្យកូនកាបូបលុយឲ្យកាបូបអ្នកទាំងអស់គ្នាក្នុងការទូទាត់ជាលក្ខណៈគេហៅថា PT cash ហ្នឹងបាទតិចតួចហ្នឹងបាទតាមរយៈប្រព័ន្ធ QR code អីផ្សេងផ្សេងអញ្ចឹងនៅពេលដែលប្រព័ន្ធហ្នឹងមានការរីកចម្រើនចឹងកិច្ចការងារតកតន់នឹងប្រព័ន្ធនៃការ transfer អីទាំងអស់នៅក្នុងបញ្ជរនឹងធ្វើការកាត់បន្ថយបាទហើយអ្វីដែលយើងធ្វើមានន័យថាទិសដៅរបស់យើងតទៅមុខទៀតមានន័យថាគ្រប់កន្លែងទាំងអស់យើងជំនួសទៅដោយប្រព័ន្ធបច្ចេកវិទ្យាហើយនឹងម៉ាស៊ីនបាទម៉ាស៊ីនអញ្ចឹង resource របស់យើងនឹងទៅជា advisory គេថា advisory officerទៅដល់អតិជនបង្រៀនអតិជនឲ្យចេះប្រើប្រាស់ប្រព័ន្ធទំនើបរបស់យើងហើយខ្ញុំចង់និយាយថាប្រព័ន្ធដែលយើងបានធ្វើនឹងយើងអាចបានទិញពីក្រៅមកទេយើងបៀលខ្លួនឯងណាយើងបៀលខ្លួនឯងដើម្បីឆ្លើយតបជាមួយនឹងតម្រូវការជាក់ស្ដែងរបស់លោកខលរបស់យើងបើសិនបើយើងទិញពីខាងក្រៅយើងឲ្យគេខាងក្រៅមកបៀលមានន័យថាគេបៀលតាម character តាមបែបបទរបស់គេអញ្ចឹងវាប្រើអត់ត្រូវទេវាប្រើអត់ត្រូវទេអញ្ចឹងយើងត្រូវការនេះថ្មីនេះ AC ដាត្រូវការយ៉ាងផុតអ្នកដែល fresh graduate fresh graduate តតជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាមកចូល team ហ្នឹងមកចូល team ហ្នឹង share គ្នាថាចង់មកហើយយើងយកមកទៅចែកហើយធ្វើកំណត់ទៅជាផែនការយុទ្ធសាស្ត្ររបស់ធនាគារ long term គេថា long term strategy របស់យើងបាទនេះគឺជាអ្វីដែលខ្ញុំបានចែករំលែកនៅក្នុង ACDA ហើយតាមមុខងារដែលយើងបានកំណត់ហ្នឹងមានន័យថាអ្នកទាំងអស់គ្នាបុគ្គលិកទាំងអស់មានសិទ្ធិក្នុងការប្រកួតប្រជែងដើម្បីបញ្ចេញសមត្ថភាពដើម្បីក្លាយទៅជាអ្នកគ្រប់គ្រងមួយបាទអញ្ចឹងការគ្រប់គ្រងមួយគឺមានលក្ខខណ្ឌនៅក្នុងការរើសបន្ថែមទៀតទៅតាមបែបបទរបស់ធនាគារ ACDA PLCបាទខ្ញុំសូមបញ្ជាក់តកតងជាមួយនឹងអ្វីដែលខ្ញុំចាប់អារម្មណ៍នៅក្នុងអង្គពិធីហើយអ្វីដែលអង្គពិធីបានបង្កើតជារៀងរាល់ឆ្នាំមានន័យថាយើងបង្កើតឲ្យមនុស្សម្នាក់ខ្លាមានឱកាសខ្លាយទៅជាអ្នកដឹកនាំពាក្យថាដឹកនាំដូចបងគាត់ខាងអសសានគាត់និយាយថាដឹកគាត់បានសៀនៅក្នុងបន្ទប់វេទីគាត់ថាដឹកហើយនឹងនាំដឹកហើយនាំបាទដឹកមិនដោយកុំដឹកអញ្ចឹងទេបងបាទដឹកត្រូវដឹកឲ្យដោយបាទនាំត្រូវនាំឲ្យដល់គោលដៅអញ្ចឹងបានคล้ายទៅជាដឹកនាំដឹកឲ្យដោយនាំឲ្យដល់គោលដៅអញ្ចឹងវាស្រួលស្ដាប់ណាស់វាស្រួលស្ដាប់ណាស់អញ្ចឹងអង្គវិធីខ្ញុំចាប់អារម្មណ៍ពីពេលវេលាដែលលោករដ្ឋាលោកគ្រូរដ្ឋាបានកំណត់នៅក្នុង event របស់គាត់យ៉ាងច្បាស់លាស់មានន័យថាអ្នកទាំងអស់គ្នានឹងខ្លាយទៅជាអ្នករកនំទី1គឺពេលវេលាគាត់កំណត់ថាម៉ោង7និងម៉ោង8ចាប់ដើមម៉ោង7ព្រឹកនិងបញ្ចប់នៅម៉ោង8អានេះជាការយល់ឃើញរបស់ខ្ញុំទៅក្នុងអង្គពិធីទេទីចែករំលែកហើយក៏ជាអ្វីដែល ACDA កំពុងតែអនុវត្តសម្រាប់ leader របស់ខ្លួនដែរទីអ្នកគ្រប់គ្រងមួយដែរមានន័យថាគាត់ត្រូវធ្វើអ្វីមុនគេត្រូវតែមកដល់មុនគេត្រូវតែបដោះកែទម្លាប់របស់គាត់ថាត្រូវគាត់មុនគេត្រូវមកមុនគេមុនពេលដែល
บุกลึกมาดอแทนเดียดนึกคิดหาแต่เนี่ยดักน้อมตามไม่ปีนดัดมือตาเมียนของวักขาดเอ้ยเนี่ยนักละได้มันบานมาตามบัญญัติหรือก็บอกบัญชีไอ้สิ่งสิ่งได้กล่าวอีกนะมันจับน้ำมองผมไปจีเปย์ไปเลียมุ้ยได้ในขนมสตาร์บานหรือก็คริสตานรักษาอัดบานอัดบานด่าเตะแม่เนธาบัสันบะมองเธอการยังจับดาวมองผมเปล่ากันละดาวมองบุญกันละหรือก็มองผมไปดาวมองพรำไปเลี้ยจีเปย์ไปเลี้ยเดี๋ยวยังกับปงดาวัดปัจจุบันให้ดาวไปอังวิธีบางยังจับน้ำมองผมไปไม่ได้จับกลอยกี่ฮะโดยเฉพาะดอกกาลีดเดอร์ชิพมวยสำหรับเนี่ยจำนวนกลอยนำไปอ้อยก็ตัวบางเนธาเนเปได้บุกเลิกก็จะเจ๊งนะก็จะเจ๊งเนี่ยดักน้อมน้องนิ่มจีเนี่ยดักน้อมก็เตยตัวมินเนตตาตาเมียนของปากคาได้อดบัดเพลิงไอ้นาตักเพลิงไอ้ยังตามเตยฮะบางก็เจ๊งนี่คือชีพเนี่ยดักน้อมให้ก็ดังแต่ตัวบางจุกจีไอ้เดซาเปเลี้ยงยำสมใจรุมเลยจูนองพิธีตะปันดังให้สมอชิสไรนะครับของปากคาไอ้ซิมซิงบางสมอชุนดังใบโมตนังเพียบก็ดองอุดองในกู้สักยมนังมนุษย์